ឱវាទរបស់ព្រះពុទ្ធ3យ៉ាង1សាពបាបស្សៈអករណੰមិនឲ្យធ្វើបាបទាំងពួង គឺឲ្យវាចាកទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្ត2កុសលសោបសម្បទាឲ្យញ៉ាំងកុសលឲ្យដល់ព្រម គឺឲ្យប្រកបសុចរិតប្រព្រឹត្តល្អដោយកាយវាចាចិត្ត3សចិត្តបរិយោតបណੰឲ្យជំរះចិត្តរបស់ខ្លួនឲ្យផុតផង់ចាក់គ្រឿងសៅមងចិត្តមានលោភៈទោសៈមោហៈជាដើមយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហិមាចូលអ្នកឧស្សាហ៍សាងដើមទុនកុំបីលងលក់វងវែងភ្លេចចោះចាញ់កលបិចនៃកាមគុណគិតកាញ់កុំឲ្យចាញ់ចិត្តមុន តែសុនដល់សោយគង់ស្ដាយក្រោយ សាងល្អក្រណាស់ដូចច្រាស់ទឹក ប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយ ចុងក្រោយ ផលបានខ្សានសុខាអនុមោទនាឱវាទរបស់ព្រះពុទ្ធ3យ៉ាង1សាពបាបស្សៈអករណੰមិនឲ្យធ្វើបាបទាំងពួង គឺឲ្យវាចាកទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្ត2កុសលសោបសម្បទាឲ្យញ៉ាំងកុសលឲ្យដល់ព្រម គឺឲ្យប្រកបសុចរិតប្រព្រឹត្តល្អដោយកាយវាចាចិត្ត3សចិត្តបរិយោតបណੰឲ្យជំរះចិត្តរបស់ខ្លួនឲ្យផុតផង់ចាក់គ្រឿងសៅមងចិត្តមានលោភៈទោសៈមោហៈជាដើមយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហិមាចូលអ្នកឧស្សាហ៍សាងដើមទុនកុំបីលងលក់វងវែងភ្លេចចោះចាញ់កលបិចនៃកាមគុណគិតកាញ់កុំឲ្យចាញ់ចិត្តមុន តែសុនដល់សោយគង់ស្ដាយក្រោយ សាងល្អក្រណាស់ដូចច្រាស់ទឹក ប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយ ចុងក្រោយ ផលបានខ្សានសុខាអនុមោទនា។